涅槃。Yes, អ្នកស្រីត្រីដាណាគឺបានបងហាងច្បាច់ច្បាលុយដុល្លារដាក់នៅក្នុងអាងប៉ាវជាច្រើនរាប់រយដុល្លារតែម្ដងសម្រាប់ចែកជូនបងប្អូនរហូតដល់1000ណេមកយងទៅតាមការបញ្ជាអំពីសំណាក់លោកជំទាវត្រីដាណាដែលជាតើកែហាងមៀពេជ្ររបីឈ្មោះដែលកំពុងតែជួគជ័យយ៉ាងខ្លាំងនៅលើមុខជំនួញនៅក្នុងថ្ងៃបន់ចូលឆ្នាំចន្ទប្រពៃណីចន្ទនៅពេលខាងមុខនេះបងប្អូនកាត់ចន្ទចន្ទកាត់ខ្មែរខ្មែរកាត់ចន្ទក៏ចាប់ផ្ដើមចូលរួមកម្មវិធី បនចូលឆ្នាំចន្ទដូចគ្នាហើយនៅក្នុងនោះផងដែរគេឃើញថាលោកស្រីត្រីដាណាដែលជាតកែហាងមៀប៉ិចលើបីឈ្មោះបានធ្វើរឿងមួយដ៏គួរឲ្យចាប់អារម្មណ៍គឺបានរៀបចំអាងបាវសម្រាប់ top fan ឬដែលយើងហៅថាគឺជា fan គ្រប់គ្រងក្តាប់មុខរបស់នាងដែលចាប់ពី500នាក់ដល់1000នាក់ហើយនឹងមានរង្វាន់ធំគឺ500ដុល្លារសម្រាប់3នាក់និង10ដុល្លារសម្រាប់ ១ពាន់នេះគឺជារឿងមួយដែលមានចំនួនច្រើនមែនតើរហូតដល់ថ្នាក់អ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនមានការកោតសរសើរនៅសណ្ដាននៃទឹកចិត្តរបស់លោកស្រីត្រីដាណាជាបន្តបន្តផងដែរដោយចំណុចកម្ពុជាប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត ជាជាថាប្រិយមិត្តពុកម៉ែបងប្អូនប្រកាសជាបានជ្រាបហើយនៅអ្នកជំនួយស្រ្តីចិត្តធន់លបៃលបាយគឺលោកស្រីត្រីដាណាដែលលោកស្រីត뚜បាននឹងការស្រឡាញ់ពេញចិត្តគ្រប់គ្រងយ៉ាងខ្លាំងអំពីសំណាក់មហាជនជាច្រើនបានថាតែក្មេងចាស់ប្រុសស្រីនៅឡើយសុតសងតែត뚜ស្គាល់លោកស្រីនិងស្រឡាញ់លោកស្រីមិនតិចនោះទេជាស្ដែងផងដែរនោះក្រោយពេលដែលបែកបាក់ ជាមួយនឹងអតីតស្វាមីជាងមួយឆ្នាំមកនេះលោកស្រីត្រីដាណាកំពុងតែរស់នៅជាមួយនឹងកូនៗរបស់លោកស្រីយ៉ាងមានសេចក្តីសង្ឃឹមនិងសុភមង្គលខ្លាំងថែមទៀតបានៀបចំកម្មវិធីជប់លៀងមេម៉ាយនឹងចំនួនមួយឆ្នាំយ៉ាងអធិកអធមខ្លាំងថែមទៀតផងនិងធ្វើឲ្យមហាជនជាច្រើនមានការផ្ញើផ្អើខ្លាំងយ៉ាងណាមិញក៏ស្រាប់តែមកដល់ទឹកពេលថ្មីៗនេះគឺនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិននេះលោកស្រីត្រីដាណាបាន ប្រកាសចែកជូនអាំងប៉ាវរហូតដល់500ទៅ1000នាក់ដែលនឹងសម្រាប់ top fan នៅក្នុងគណនី Facebook ដែលនៅក្នុងនោះគឺលោកស្រីត្រីដាណាបានបោលពៀកបែបនេះថាចែកអាំងប៉ាវសម្រាប់ top fan នឹងចំនួនរហូតដល់500នាក់ទៅ1000នាក់នៅក្នុងថ្ងៃទី19នៅក្នុងការ live ផ្សាយផ្ទាល់ ប៉ុន្តែសម្រាប់តែ top fan ទាំងអស់ធ្វើការចុះឈ្មោះតាមរយៈ comment ខាងក្រោមនេះសិនទៅអាចមានឈ្មោះជ្រើសរើសជាដើមនិងឡើងដល់ថ្ងៃទី19នៅពិធីបន់ធ្វើចរានឲ្យឡើយនេះដល់ពេលធ្វើជាមួយនឹង top fan ម្ដង ជួបគ្នានៅក្នុងការ라이ថ្ងៃទី19ដោយ লাই ដោយសារតែ top fan ច្រើនដូច្នេះត្រូវចូលឈ្មោះនឹងលេងការប្រកួតនៅក្នុងការផ្សាយ라이ផ្ដាល់យ៉ាងណាក៏ដោយដោយ লাই ទៀតសោននៅទីបំផុតនេះគឺលោកស្រីត្រីដាណាបានធ្វើការ라이និងបងហាញដាក់លុយនៅក្នុងអាងបាវដែលមានទាំង10ដុល្លាររហូតដល់500ដុល្លារឯណោះ បອດជាច្រានសន្តិសុខសន្ធោតមែនទែនសម្រាប់ top fan <Sanly> របស់គាត់ដោយចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទៅទัวបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម subscribe នឹង like